កាលពីថ្ងៃអង្គារ8កើតខែអាសាឍឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី9ខែកក្កដាឆ្នាំ2019សាលានីតិហិតសកម្មបានទទួលឯកឧត្តមទេសរដ្ឋមន្ត្រីអោមយិនទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយដែលបានឆ្លៀតឱកាសដ៏មមាញឹកនិងចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញមកធ្វើបទបឋកថានិងសំណេះសំណាលស្ដីពីរចនាសម្ព័ន្ធចាត់តាំងទួនាទីភារកិច្ចរបស់អង្គភាពប្រឆាំងអំពើពុករលួយព្រមទាំងលើកនៅបទពិសោធន៍ការងារក្នុងវិស័យច្បាប់ដែលពាក់ព័ន្ធនឹងអង្គើពុករលួយជូនដល់យោធាចារនីតិហាននីធានរងពលទាហាននិងនិស្សិតនីតិហានសកម្មដែលបានចូលរួមប្រមាណ995នាក់ក្នុងឱកាសនោះឧត្តមសេនីយ៍ឯកបុត្រសុភិបនាយកសាលានីតិហានសកម្មជំនួសមុខឲ្យថ្នាក់ដឹកនាំសាស្ត្រាចារ្យយោធាចារនីតិហាននីធានរងពលទាហានព្រមទាំងនិស្សិតនីតិហានសកម្មទាំងអស់បានលើកឡើងនៅប្រវត្តិសង្ខេបរបស់សាលានីតិហានសកម្មជូនគណៈអធិបតីបានជ្រាបព្រោះថាសាលានីតិហានសកម្មមានអាយុកាលយូរអង្វែងណាស់មកហើយសាលានីតិហានសកម្មបានបង្កើតនៅឆ្នាំ1945ស្ថិតក្រោមអាណាព្យាបាលរបស់អាណានិគមនិយមបារាំងប៉ុន្តែត្រូវបានរលាយទាំងស្រុងនៅឆ្នាំ1975ក្រោមរបបកម្ពុជាប្រជាធិបតេយ្យជាបន្តបន្ទាប់សាលានីតិហានសកម្មបានប្រែឈ្មោះនិងប្រែទីកន្លែងនិងអាណាព្យាបាលទៅតាមរបបនយោបាយលុះដល់ឆ្នាំ2010មកដល់បច្ចុប្បន្នក្រសួងការពារជាតិគឺជាអ្នកធានារ៉ាប់រងទាំងស្រុងបច្ចុប្បន្នសាលាពុំទាន់មានការគ្រប់គ្រងពីបរទេសឬដៃគូចោះសម្ព័ន្ធមេត្រីភាពណាមួយណឡើយទេឯកឧត្តមបុត្រសុភិបបានបញ្ជាក់ថាសាលានីតិហានសកម្មជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលមួយរបស់កងយុទ្ធពលខេមរភូមិន្ទចាប់តាំងពីឆ្នាំ1995ដល់ឆ្នាំ2019សាលាបានបណ្ដុះបណ្ដាលនីតិហានសកម្មបានចំនួន19វគ្គដែលមាននីតិហាន1576នាក់ស្រី105នាក់បានចេញពីសាលានីតិហានសកម្មទៅបម្រើការងារតាមបណ្ដាកងឯកភាពនានាទូទាំងប្រទេសគិតមកដល់នៅពេលនេះគឺមានអតីតនីតិហានសកម្មមួយចំនួនបានទទួលឋានន្តរស័ក្តិជាឧត្តមសេនីយ៍ត្រីឧត្តមសេនីយ៍តូនិងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការបំពេញបេសកកម្មរបស់ខ្លួនក្នុងឱកាសនោះដែរឯកឧត្តមទេសរដ្ឋមន្ត្រីអោមយិនទៀងបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំសាលាយោធាចារនីតិហានពលទាហាននិងប្អូនជានិស្សិតដ៏ច្រើនកកដែលបានអនុញ្ញាតឲ្យប្រតិភូរបស់ឯកឧត្តមក៏ដូចជារូបឯកឧត្តមផ្ទាល់បានមកធ្វើបតកថានីឱកាសនេះឯកឧត្តមក៏បានបកស្រាយយ៉ាងក្បោះក្បាយនៅខ្លឹមសារនៃមាត្រានីមួយៗដែលច្បាប់ប្រឆាំងអំពើពុករលួយបានកំណត់ព្រោះថាអំពើពុករលួយមិនមាននៅក្នុងប្រទេសកម្ពុជាឬនៅប្រទេសណាមួយនោះដែរគឺវាមាននៅគ្រប់ប្រទេសនៅលើពិភពលោកហើយមកដល់នៅពេលនេះក៏គ្មានប្រទេសណាមួយរកឃើញនឹងដាក់និយមន័យដែលស្អីទៅហៅថាអំពើពុករលួយឯកឧត្តមគ្រាន់តែបានបញ្ជាក់ថាប្រទេសដែលមានអំពើពុករលួយគឺមានអយុត្តិធម៌ក្នុងសង្គមប្រជាជនមានភាពក្រីក្រច្រើននិងប្រទេសមានការអភិវឌ្ឍយឺតយ៉ាវមុននឹងបញ្ចប់កម្មវិធីឯកឧត្តមទេសរដ្ឋមន្ត្រីក៏បានលើកឡើងផងដែរនៅបទពិសោធន៍មួយចំនួនដែលឯកឧត្តមជួបការលំបាកចាត់ការចំពោះផ្លូវច្បាប់អ្នកពុករលួយរយៈកាលកន្លងមកនិងលើកឡើងនៅបទពិសោធន៍ដែលទទួលបានដោយជោគជ័យដែលអង្គភាពប្រឆាំងអំពើពុករលួយចាត់ការចំពោះអ្នកទាំងនោះឲ្យទទួលទោសក៏មិនតិចដែររយៈពេលកន្លងមក